you <laughs> សូមជំរាបសួរបងប្អូនទាំងអស់គ្នានៅពេលនេះខ្ញុំសូមចែករំលែកព័ត៌មានថ្មីមួយទៀតដែលចងក្រងឡើងដោយសាព័ត៌មាន The Washington Post ហើយអ ઠવા នេះចេញផ្សាយកាលពីថ្ងៃទី17ខែមីធុនាដែលរៀបរាប់អំពីក្រុមទាហានឆ្លោបរុស្ស៊ីដែលបានកើវីប្រហារចូលទៅក្នុងទឹកដីរុស្ស៊ីកាលពីប្រមាណថ្ងៃមុនពេលដែលអ៊ុយក្រែនបើកយុទ្ធនាការវិបកទៅលើរុស្ស៊ី តើក្រុមនោះជាក្រុមណាកើតឡើងតាំងពីពេលណាហើយមានការគ្រប់គ្រងយ៉ាងម៉េចហើយមានមេដឹកនាំយ៉ាងម៉េចនេះគឺជាការស្ឡៅជ្រៀវដោយសារព័ត៌មាន Washington Post ហើយបានចេញផ្សាយខ្ញុំសូមចែករំលែកដល់បងប្អូនដើម្បីជាចំណេះដឹងដល់អ្នកគ្នាអយុលអំពីស្ថានភាពនៅក្នុងប្រទេសអ៊ុយក្រែននិងនៅក្នុងប្រទេសរុស្ស៊ីតើជួបបញ្ហាប្រឈមយ៉ាងម៉េចចំណងជើងសប្តាហ៍នេះគឺមានន័យថាដើម្បីប្រយុទ្ធនឹងលោកពូទីនពួក กองសេនាជលរុស្ស៊ីបានជួយអ៊ុយក្រែនដើម្បីឆ្លងព្រំដែនទៅធ្វើការវិប្រហារយើបានដឹងហើយថាការវិប្រហារនឹងមានកើតឡើងជួទៅក្នុងដីរបស់រុស្ស៊ីជ្រៅដែរណាហើយឥឡូវនេះគឺជាការរៀបរាប់របស់មេបញ្ជាការមួយរូបនៃកងកម្លាំងនឹងដែលដឹកនាំការវិប្រហារនឹងគាត់រៀបរាប់ថាទីតំបងគឺមានក្រុមគេនឹងចូលទៅក្នុងទឹកដីរបស់រុស្ស៊ីនឹងមាន តែប្រមាណអ្នកទេ a handful fighters ណ mm -hmm. ាមានអ្នកប្រយុទ្ធនឹងតែប្រមាណអ្នកទេជូទៅឲ្យគេទៅស៊ើបការមើលទៅមើលព្រីមើលអីហ្នឹងទៅហើយក៏បាញ់ពី3គ្រាប់អញ្ចឹងទៅលើពួកឆ្មាំការពារព្រំដែនរបស់រុស្ស៊ីហ្នឹងហើយក៏គេចមកវិញអញ្ចឹងបាននេថាទៅដាស់ពួកនោះឲ្យភ្ញាក់ឲ្យពួកនោះត្រៀមហើយនឹងវាតម្លៃសភាពការអញ្ចឹងបន្ទាប់មកទីបានពួកនោះគេត្រឡប់ទៅវិញយ៉ាងឆាប់និយាយ ជាមួយអ្នកភូមិដើម្បីចង់ដឹងបប្រតិកម្មនោះតើពេលដែលបាញ់ហើយអញ្ចឹងតើមានកម្លាំងណាចេញមកអន្តរាគមអីមិនអីអញ្ចឹងដើម្បីធ្វើតេសចង់ដឹងថាកម្លាំងដែលរុស៊ីលក្ខនឹងនៅកន្លែងណាអញ្ចឹងណាតាមគบวนយុទ្ធសាស្ត្រគឺគេចង់ដឹងអញ្ចឹងដល់ពេលអ្នកភូមិប្រាប់ថាបាញ់ហើយអត់មានអ្នកណាចេញមកអីច្រើនអញ្ចឹងគឺនយោបាយបញ្ចប់ទៅគឺពួកគេនឹងក៏ចាប់ផ្ដើមដឹកនាំកម្លាំងធំបើការវិបហា ខ្លាំងតែម្ដងហើយបានសម្លាប់ទបស្រត្រូវគឺបានទៅស្ទាបខាងរុស្ស៊ីនឹងរាប់សិបនាក់ដែរហើយបានចាប់មួយចំនួនធ្វើជាឈ្លើយសឹកហើយក៏មានការលួចអាវុធផងដែរអញ្ចឹងយើងមើលការរបៀបវិបហារបស់គេនឹងគឺមាន3ដំណាក់ដំណាក់កាលទី1ចូលស៊ើបការសិនដំណាក់កាលទី2គឺបាញ់ប្រលិបបសិនចង់ដឹងមើលតើព្រឹត្តិការណ៍របស់រុស្ស៊ីយ៉ាងម៉េចហើយគេទៅស្ទុំមើលឃើញថាមានព្រឹត្តិការណ៍អន្តរកម្មធំគាត់បើកការវិបហាយកតែម្ដងហ្នឹងគឺអ្នកដែលចាប់អរំលើបញ្ហាហ្នឹង engagement បាំងពី tactics របស់គេមួយទៀតហ្នឹងហើយអ្នកដែលរៀបរាប់ហ្នឹងគឺលោកមេបញ្ជាការឈ្មោះ Dennis Kapustin ក៏ជាមេបញ្ជាការមេដឹកនាំក្រុមគេថា Russian Volunteer Corps ដែលយើងបកប្រែជាភាសាសមញ្ញថាកងអាសាសម្ភរុស្ស៊ីហើយកងអាសាសម្ភរុស្ស៊ីហ្នឹងគឺជាអង្គភាពមួយក្នុងចំណោមអង្គភាពកងសេនាជាន់ឯករាជ្យចំនួន2 ដែលបានបើកការវាប្រហារជាបន្តបន្តកាលពីពេលថ្មីថ្មីនេះឆ្លងដែនចូលទៅក្នុងតំបន់ Belgorod របស់ប្រទេសរុស្ស៊ីនឹងលូកាប៊ូស្ទីនបាននិយាយតាមបណ្ដាញ YouTube គាត់បាននិយាយថាការវាប្រហារទៅលើទឹកដីដែលរុស្ស៊ីកានកាប់នឹងនៅក្នុងប្រទេសរុស្ស៊ីនឹងគឺជាការមួយដែលអាចនឹងកាន់តើការឡើងការឡើងជាលំដាប់តទៅទៀត បតាមការបញ្ជាក់របស់មេបញ្ជាការនោះគឺគាត់ថាការវិប្រហារនោះគឺមានគោលបំណងដើម្បីឲ្យពលរដ្ឋរុស្ស៊ីនឹងស្គាល់រសជាតិនៃការបំផ្លាញការស្លាប់ដែលលោកពូទីននឹងធ្វើសង្រ្គាមនៅប្រទេសអ៊ុយក្រែនដើម្បីឲ្យស្គាល់ជាតិថាតើពលរដ្ឋអ៊ុយក្រែនគេរងគ្រោះយ៉ាងម៉េចហើយក៏ជាការមួយដើម្បីបញ្បង្ហាញថាលោកពូទីននឹងបានបរាជ័យមិនការពីមិត្តភូមិឲ្យមានសវត្ថភាពនោះទេហើយការវិប្រហារនោះក៏បានបង្កើតឲ្យមាន កាតាកាទាញចំណាប់អារម្មណ៍ខាងនយោបាយនិងយោធាផងដែរក្នុងខណៈពេលដែលអ៊ុយក្រែននឹងត្រៀមកម្លាំងវាយបកទៅលើកម្លាំងរបស់រុស្ស៊ីវិញហើយជាការមួយបងវែងការចាប់អារម្មណ៍ឲ្យរុស្ស៊ីនឹងបញ្ជូនកម្លាំងពីតំបន់ផ្សេងមកទប់កន្លែងនឹងផងដែរដើម្បីដកកម្លាំងមកការពារកន្លែងនេះហើយជាការមួយដែលធ្វើឲ្យប្រជាពលរដ្ឋនឹងមើលឃើញថា ឥ <Sess> ឡូវនឹងសង្គ្រាមនឹងគឺមិនមែនមានតែនៅក្នុងទឹកដីរបស់អុយក្រែនទេគឺបានធ្លាក់មកដល់ទឹកដីរុស្ស៊ីទៅហើយអ្នកជំនាញឥឡូវនឹងក៏បានវិតម្លៃថារុស្ស៊ីនឹងគឺពិតជាបានយកតបនឹងទៅដាក់ពង្រាយនៅកន្លែងនឹងផងដែរដើម្បីការពារឲ្យមានស្ថិរភាពពិភពអុយកន្លែងនឹងវាអាចងៀននឹងរងគ្រុបពីការវាប្រហារដោយអំពើហឹង្សាអញ្ចឹងដូច្នេះតើលោកកាប៊ូស្ទីននឹងតែជាអ្នកណា Luca Pustin ហ្នឹងមានអាយុ39ឆ្នាំនៅក្រុមណាហ្នឹងមិនជះទេគាត់មានឈ្មោះថា White Rex ណាហើយក៏ជាអតីតអ្នកដែលផ្សព្វផ្សាយអំពីការប្រដាល់អីចឹងទៅហើយមានជាពិសេសគឺគាត់មានប្រវត្តិជាអ្នកជ្រុលនិយមហង្សាហើយនៅឆ្នាំ2019ហ្នឹងគាត់ត្រូវបានខាងអឺរ៉ុបខាងឡិចហ្នឹងគេហាមមិនអោយចូលរបស់គេទេណាដោយសារតែ កាលារបមក៏នឹងមានលក្ខណៈហ ংস ារីឯរុស្ស៊ីវិញចាត់ទុកថាគាត់ជាពួកភេរវករបានន័យថារុស្ស៊ីក៏ដឹងថាអ្នកដែលធ្វើសកម្មភាពហ្នឹងគឺលោកកាបូស្ទីនហ្នឹងគឺជាជនជាតិរុស្ស៊ីដែរដែលមានប្រវត្តិប្រឆាំងជាមួយនឹងរុស្ស៊ីតាំងពីដើមមកហើយទីហ៊ានជាច្រ ائد របស់กองអាសាស្បាក់រុស្ស៊ីហ្នឹងបានធ្វើការប្រយុទ្ធហ្នឹងចាប់តាំងពីឆ្នាំ2014មកម្លេះគឺតាំងពីពេលដែលរុស្ស៊ីហ្នឹងបានចូលឈ្លានពានដើម្បីយកតំបន់គ្រីមេពីអ៊ុយក្រែនណាណា ថៃក្រោយពីរុស្ស៊ីចូលឈ្លានពានអ៊ុយក្រែនតាំងពីដើមឆ្នាំមុនមកនោះពលឹងក៏បានបង្កើតជាកងកម្លាំងអេក្រី១នៅក្រោមការគ្រប់គ្រងរបស់លោកកាប៊ូស្ទីនហ្នឹងតែម្ដងរីឯក្រុមសិនាជលមួយទៀតដែលចូលរួមនៅក្នុងការវាបហាចូលក្នុងប្រទេសរុស្ស៊ីហ្នឹងដែរនោះគឺក្រុមកាថា Freedom of Russian Legion គឺយើងបកប្រែថាក្រុមសេរីការរុស្ស៊ី ដែលក្រមនឹងមានកម្លាំងច្រើនជាងក្រុមអាសាស្ម័គ្ររបស់រុស្ស៊ីនឹងហើយគេមានគេឈ្មោះគេថាជាក្រមប្រកាសនយោបាយជំហរកណ្ដាលនិយមហើយជាផ្នែកមួយនឹងមានខាងនយោបាយហ្នឹងដឹកนําដោយលោកអ៊ីលីយ៉ាប៉ូណូម៉ារេវដែលជាអតីតសមាជិកសភាររបស់រុស្ស៊ីផងដែរហើយឥឡូវនឹងរត់ភាខ្លួនក្នុងនារដ្ឋខ្លួនក្រៅប្រទេសហើយក្រមនឹងក៏មាន ននីការតវតាញបានអ្នកដែលមាននៅនីការស្ដាំនិយមរបស់រុស្ស៊ីហ្នឹងជាច្រើនជាពិសេសកម្មជុនហ្នឹងឲ្យមកចូលទៅក្នុងក្រុមរបស់ពួកគេហ្នឹងហើយក៏បានតវតាញអតីតទិហានរបស់រុស្ស៊ីឲ្យចូលមកប្រយុទ្ធដែរជាពិសេសគឺអ្នកដែលណាដែលគេចាប់បានហើយគេដាក់គុកឲ្យចឹងទៅយកមកធ្វើទិហានឲ្យអង្គភិបាលហ្នឹងវិញប្រយុទ្ធទៅជាមួយរុស្ស៊ីវិញអញ្ចឹងក្រុមហ្នឹងបើតាមការអះអាងរបស់ពួកគេហ្នឹងគឺមានកម្លាំងរហូតដល់3000អ្នកឯណា ក្រមតិហ៊ាននោះបានបើកការវាប្រហារតាំងពីចុងខែឧសភាមកហើយពេលហ្នឹងគឺមានការដុតផ្ទះដុតអីមានធ្វើឲ្យប្រជាពលរដ្ឋមួយចំនួនភៀសខ្លួនចេញពីផ្ទះពីព្រួយនៅតំបន់ដែលគេជួលធ្វើសកម្មភាពហ្នឹងគឺជាតំបន់ដែលមានការយាមកាមហ្នឹងมันធ្ងន់มันខ្លាំងខ្លាទេហើយវាមានចម្ងាយប្រហែលជាជាង30គីឡូម៉ែត្រឯណោះ20ម៉ាយហ្នឹងវាជាង30គីឡូម៉ែត្រវាជិត40គីឡូម៉ែត្រទៅហើយ ហើយរូបភាពហ្នឹងគឺបង្ហាញឲ្យឃើញមានការដុតផ្ទះដុតអីដុតទីតាំងយោធារបស់រុស្ស៊ីជាដើមហើយមានឃើញមានរថយន្តយោធាអីខូចខាតដូចជាដើមផងដែរនេះគឺមេបញ្ជាការណាគឺលោកដេនីសកាប៊ូស្ទីនមេបញ្ជាការឈ្មោះដេនីសកាប៊ូស្ទីនគឺជាមេបញ្ជាការរបស់កងអាសរស្ម័គ្ររុស្ស៊ីហ្នឹងហើយគាត់បានថតរូបហ្នឹងគឺនៅជិតព្រំដែន ជុំវិញអ៊ុយក្រែននៅខែឧសភាឆ្នាំនេះគឺនៅថ្ងៃទី24កាលខែឧសភាហ្នឹងការវិបរហាឆ្លងព្រំដែនហ្នឹងបានធ្វើឲ្យរដ្ឋាភិបាលអ៊ុយក្រែនមានស្តីបន្ទោសក្នុងចម្រ hö មួយដោយថាជាកំឆកងផងដែរពីព្រោះអីខាងប្រចាំប្រទេសដែលគ្រប់គ្រងអ៊ុយក្រែនហ្នឹងក្នុងនោះមានទាំងសហរដ្ឋអាមេរិកផងដែរមិនប្រួយបរំថាការវិបរហាហ្នឹងដែលធ្វើឡើងនៅលើទឹកដីរុស្ស៊ីហ្នឹងមានលក្ខណៈអុចអាលនឹងបង្កហេតុដែលអាចនឹង មានរឿងរ៉ាវធំតតទៅទៀតហ្នឹងហើយក៏បានទទូចដល់រដ្ឋាភិបាលអ៊ុយក្រែនហ្នឹងកុំអោយប្រើសម្ភារៈដែលខាងប្រចាំប្រទេសផ្ដាល់ហ្នឹងសម្រាប់ធ្វើប្រតិបត្តិការប្រតិបត្តិការបែបហ្នឹងហើយយើងដឹងថាជាទូទៅគឺខាងរដ្ឋាភិបាលក្រុងគីវខាងអ៊ុយក្រែនហ្នឹងបដិសេធថាខ្លួនអត់មានផ្ដល់ការគ្រប់គ្រងឲ្យដល់ពួកខាងសេនាជាន់នឹងទីហើយទទូចហើយទទូចទៀតថាពួកហ្នឹងធ្វើការងារអីហ្នឹងសកម្មភាពហ្នឹងដោយខ្លួនឯងទេ ហើយសម្រាប់ក្រមតាំងពីហ្នឹងក៏ពូហ្នឹងបានប៉ះដីសាថាខ្លួនហ្នឹងអត់មានទទួលជំនួយហេរ៉ាញ់វត្ថុឬក៏ការណែនាំអីពីខាងអ៊ុយក្រែនទីគឺគេធ្វើដល់ខ្លួនឯងក៏ប៉ុន្តែក៏មានការមួយសង្ស័យជាទូទៅថាពូហ្នឹងគឺនិយាយឲ្យតែបានទីពីព្រោះអីយើងមើលទៅទីតាំងរបស់ពូហ្នឹងគឺមានមូលដ្ឋាននៅក្នុងប្រទេសអ៊ុយក្រែនណោះបើមិនជាអ៊ុយក្រែនមិនគ្រប់ត្រធ្វើមិនអាចស្ថណៈនៅក្នុងទឹកដីអ៊ុយក្រែនបានណារីឯខាង រុស្ស៊ីនឹងចោតពូនឹងថាជាពួកក្រុមវិធានសាណារដែលជួមកីបហាទៅលើសាគុំជនស៊ីវិលអីហ្នឹងក៏ប៉ុន្តែពួកខាងសេនាជលនឹងបដិសថាការបាញ់ទៅលើទីលំនៅប្រជាពលរដ្ឋហ្នឹងគឺពួករុស្ស៊ីខ្លួនឯងទេជាអ្នកបាញ់ដោយអត់ឬសមុខឬមាត់អីហ្នឹងបាញ់ទៅលើកន្លែងដែលមានប្រជាពលរដ្ឋរស់នៅ។សារព័ត៌មាន Washington Post បានសម្ភាសជាមួយនឹងមេបញ្ជាការម្នាក់របស់ខាងពួកខាង កងសេរាការរបស់រុស្ស៊ីហ្នឹងគឺលោកមេបញ្ជាការហ្នឹងក៏ដាក់ឋានៈថាលុស៊ីសាស៊ីសាហ្នឹងគឺជាឈ្មោះដែលយកតាមអតីតអតីតសង្គ្រាមរបស់ខាងរ៉ូម៉ាំងណាគាត់ស៊ីសាហ្នឹងគាត់ថាប្រជាពលរដ្ឋរុស្ស៊ីហ្នឹងមិនគួរខ្លាចពួកគាត់ទេពីព្រោះពួកគាត់ហ្នឹងមិនមែនជាចៅព្រីឬក៏ពួកអូទាមិនទេគឺពួកគាត់ហ្នឹងធ្វើជាអ្នករំដោះរំដោះប្រជាពលរដ្ឋរុស្ស៊ី អូមមានសេរីភាពប៉ុណ្ណោះមានសិទ្ធិសេរីភាពណាហើយដែលពួកគេនឹងធ្វើសកម្មភាពទៅតើធ្វើយ៉ាងម៉េចដើម្បីកាត់ក្បាលពួកជនបដិការមេដំណងបដិការតែប៉ុណ្ណឹងទេលោកស៊ីសនោះមានអាយុ49ឆ្នាំណាបងលោកកាបូស្ទីននោះគឺចំនួន10ឆ្នាំហើយគាត់ជាគ្រូកលាផងដែរហើយក៏ជាអ្នកដែលមាននយោបាយស្ដាំនិយមធ្លាប់នៅក្នុងនយោបាយក្រុមប្រឆាំង មុននឹងពេលគាត់ចូលជាមួយនឹងក្រមសេរីការរបស់រុស្ស៊ីកាលពីតាំងពីរុស្ស៊ីបានចូលឈ្លានពានតាំងពីឆ្នាំមុនហ្នឹងណាគាត់ថាគាត់បានចូលរួមប្រយុទ្ធជាច្រើនដងដែរនៅខាងអ៊ុយក្រែនជួយអ៊ុយក្រែនប្រយុទ្ធជាច្រើនដងដែរក្នុងនោះគាត់ក៏ធ្លាប់ប្រយុទ្ធនៅក្នុងសមរភូមនៅបាក់ម៊ូតផងដែរហើយគាត់ទទួលស្គាល់ថាគាត់នឹងបានទទួលការឧបត្ថម្ភពីខាងអ៊ុយក្រែននៅពេលដែលគាត់ធ្វើជាទីធាននៅប្រយុទ្ធ ជួយខាងអ៊ុយក្រែនហ្នឹងបើតាមការរៀបរាប់ឲ្យដឹងហ្នឹងគឺរាជក្រមកងអាសាសស្ម័គ្ររុស្ស៊ីហើយនិងពួកសេរិការុស្ស៊ីហ្នឹងក៏មានការមិនចេះសំរងគ្នាទៅលើបញ្ហាប្រជាជនដែរជាពិសេសទៅលើមនុស្សកម្ពុជាដោយលោកកាប៊ូស្ទីនហ្នឹងដែលនៅខាងកងអាសាសស្ម័គ្ររុស្ស៊ីហ្នឹងបាននិយាយនៅក្នុងបទសម្ភាសន៍ថាពួក គាត់ភីចារនឹងគឺមានកូននយោបាយរបៀបដូចជាអភិរក្សនិយមតាមប្រពៃនេះហើយអ្នកខ្លះហ្នឹងក៏ដូចជាមានកូននយោបាយរបៀបសង្គមនិយមទៅអញ្ចឹងទៅហើយរីឯពួកខាងសរា ica វិញគឺមានកូននយោបាយរបៀបដូចជាទស្សនៈពួកកណ្ដាលនិយមហើយគាត់បានទទួលស្គាល់ថាមានណាមានការ តាំងតាំងគ្នាដែររវាងក្រុមរបស់គាត់នឹងក្រុមទាំងពីរហ្នឹងហើយនៅពេលដែលចុះប្រយុទ្ធហ្នឹងគឺពួកគេចែកស្នាដៃនឹងស្មើគ្នាថាជីជោគជ័យទាំងអស់គ្នាអញ្ចឹងទៅពីព្រួយខាងក្រុមសេរីការរុស្ស៊ីហ្នឹងគឺមានគោលនយោបាយគេឈ្មោះគេហ្នឹងថាជីមនុស្សកណ្ដាលនិយមដោយសារតែមានអ្នកដឹកនាំនយោបាយគឺលោកប៉ូណូម៉ារេវហ្នឹងដែលជាអតីតសមាជិកសភាររបស់រុស្ស៊ីហ្នឹងហើយគាត់ជាសមាជិកសភាររុស្ស៊ីតែម្នាក់គត់ នៅក្រមសភារុស្ស៊ីនឹងដែលបោះឆ្នោតប្រឆាំងនឹងការដែលលេបយកទីក្រុងក្រេមៀតំបន់ក្រេមៀនឹងបើចូលទៅក្នុងផ្នែកមួយរបស់ប្រទេសរុស្ស៊ីនៅក្នុងឆ្នាំ2014ចឹងហើយបានគាត់ខ្ល័យទៅជាមនុស្សដែលគេតាត់ចោលផាត់ចោលរលឹងរូននៅនីតិទេខ្លួនហើយលោកប៉ូណូម៉ារ៉េវនឹងគាត់បាននិយាយថាគាត់ព្យាយាមដែរណាព្យាយាមសម្របសម្រួលរវិញ្ញក្រុមតាំងពីឆ្នាំនេះឲ្យមានតំណែងតំណងគ្នាល្អ ក៏មានការប្រទាំងប្រទើសគ្នាដោយសារតែហេតុផលនយោបាយចឹងពីព្រោះអីគោលដៅរបស់ពួកគេនឹងគឺធ្វើយ៉ាងណាដើម្បីផ្ដួលរំលំលោកពូទីននិងអ្នកពូទីននិយមហើយពួកគេយល់ស្របគ្នាថាការបោះឆ្នោតហ្នឹងគួរតែសម្រាប់តែដោយពលរដ្ឋដែលនៅក្នុងឋានៈមូលដ្ឋានឯនោះទេដូច្នេះសរុបមកវិញគឺក្រមសារិកាហើយនិងក្រមកងអាសរស្ម័គ្ររបស់រុស្ស៊ីដែលបើកាវិបហាហ្នឹងក៏មានគោលដៅនយោបាយនៅក្នុងប្រទេសរុស្ស៊ីផងដែរទៅ ផ្ដួលរំលំលោកពូទីនដើម្បីដឹកនាំតាមគោលនយោបាយរបស់ពូកេហើយឥឡូវនេះគេខ្ចីដៃអ៊ុយក្រែនយកមកធ្វើសកម្មភាពសិននេះគឺខ្ញុំក្ររទៅចង់បង្ហាញជូនបងប្អូនប្រជាដើម្បីឲ្យបានយល់ពីសាច់រឿងនៅក្នុងប្រទេសអ៊ុយក្រែនហើយនិងរុស្ស៊ីតតើក្រុមនោះក៏ជាក្រុមណាដើម្បីបងប្អូនបានដឹងសូមអរគុណបងប្អូនសូមជម្រាបលា